សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel អសុទ្ធបារានខ្មែរអង្គរសូមចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងដើមឈើអែមដែលបងប្អូនតែងតែស្គាល់ឈ្មោះណាទូទៅគឺស្គាល់ឈ្មោះប៉ុន្តែមិនបានស្គាល់អំពីលក្ខណៈដើមរុក្ខជាតិនឹងអញ្ចឹងដើមដែលគ្រូបង្ហាញនេះឈ្មោះថាដើមឈើអែមបងប្អូនឬក៏តាមតំបន់ខ្លះស្រុកខ្លះគេហៅថាដើមពងៀមឬក៏សមុទ្រសងាំអញ្ចឹងវាមានឈ្មោះ2-3ឈ្មោះហ្នឹងទៅមានឈ្មោះឈើអែមសមុទ្រសងាំឬក៏ពងៀមតាមនិយមការហៅតាមតំបន់តាមស្រុកអញ្ចឹងណាប៉ុន្តែតាមដែលយើងស្គាល់ទូទៅហ្នឹងគឺឈើអែមនឹងឯងអញ្ចឹងឈើអែមនេះគឺស្លឹកវាគឺមើលទៅគឺស្តៀងទៅនឹងស្លឹកល្វៀងឬក៏ស្លឹកយើងតាគៀបក្តាមស្តៀងតាគៀបក្តាមដែរឬក៏ស្លឹកល្វៀងហើយមែករបស់វាគឺមានបន្លាបងប្អូនមានបន្លាស្រួយអញ្ចឹងណាហ្នឹងហើយស្លឹកវារៀងគ្រឿមដែរខ្នងស្លឹកវានេះបងប្អូនមើលខ្នងស្លឹកវារៀងគ្រឿមតិចហ្នឹងហើយចំណែកឯខាងស្លឹកវាខាងនេះវិញគឺមានរាងរលោងហ្នឹងហើយខាងខ្នងអានេះខាងពោះរាងគ្រឿមតិចហើយសរសៃអញ្ចឹងឯងហើយខាងខ្នងស្លឹកហ្នឹងគឺរាងរលោងហ្នឹងហើយពងៀមនេះគឺច្រើនតែប្រើនៅក្នុងលក្ខណៈឱសថជំនួយកម្លាំងបងប្អូនមានបញ្ហាអស់កម្លាំងលហិតលហៃដៃជើងធ្វើការងារឲ្យឆាប់អស់កម្លាំងអីហ្នឹងគេច្រើនតែប្រើសបកពងៀមឬក៏ឈើអែមនេះដាំទឹកទទួលទានសម្រាប់ជាថ្នាំជំនួយកម្លាំងនេះសម្បករបស់ឈើអែមនឹងឯងឬក៏ពងៀមឈើអែមនេះគឺលក្ខណៈផ្អែមមកបងប្អូននេះអញ្ចឹងឲ្យតែយើងចំណាំទៅឲ្យតែរុក្ខជាតិណាដែលមានរសជាតិផ្អែមគឺជារុក្ខជាតិដែលជំនួយដល់កម្លាំងហើយជាថ្នាំជំនួយកម្លាំងអញ្ចឹងរុក្ខជាតិយើងវាមានធាតុ4វាមានផ្អែមមានរសជាតិជូរមានល្វីងមានចត់ហ្នឹងល្វីងជូរចត់ហ្នឹងឯងហើយផ្អែមអញ្ចឹងបើសិនជារុក្ខជាតិដែលមានរសជាតិផ្អែមច្រើនតែជាឱសថថ្នាំសម្រាប់ជំនួយកម្លាំងហើយទូទៅពងៀមនេះគេឬក៏សបកឈើអែមច្រើនតែលាយជាមួយនឹងរុក្ខជាតិដតៃទៀតហ្នឹងហើយដូចថាថ្នាំដតៃទៀតចឹងទៅកាលណាដាក់ឈើអែមនេះចូលទៅវាធ្វើឲ្យថ្នាំទាំងអស់ហ្នឹងវាមានប្រសិទ្ធភាពខ្ពស់ទៅដូចថាជំនួយកម្លាំងលើកម្លាំងថ្នាំហ្នឹងឲ្យវាមានសកម្មភាពឬក៏ជាតិសកម្មវាមានលក្ខណៈខ្ពស់ជាងមុនលក្ខណៈសបកដើមវាចឹងហើយសបកដើមវាស្តៀងទៅនឹងសបកតាគៀបក្តាមដែរបងប្អូនបើសិនបើបងប្អូនស្គាល់តាគៀបក្តាមណាស្គាល់តាគៀបក្តាមអាចនឹងប្រហាក់ប្រហែលគ្នាហើយរៀងរើសន្តានស្លឹកវាឬក៏សបកវាពេលដែលយើងជ្រៀកពោះវាទៅពេលដែលយើងកាត់វាទៅវាមានសរសៃដូចជាតាគៀបក្តាមដែរតែគ្រាន់ថាតាគៀបក្តាមវាអត់មានផ្អែមទេអត់មានរសជាតិផ្អែមទេចំណែកឯឈើអែមនេះឬក៏ពងៀមនេះគឺមានរសជាតិផ្អែមហ្នឹងហើយមានរសជាតិផ្អែមពេលដែលយើងដើរព្រៃអីអស់កម្លាំងអស់អីចឹងណាសិនតែយើងស្គាល់យើងអាចស្ទុះសបកឈើអែមនេះមកបៀមកាលណាយើងបៀមសបកឈើអែមទៅធ្វើឲ្យយើងមានកម្លាំងណាហ្នឹងហើយដើរដំណើរអីមិនសូវហត់វាមានកម្លាំងហ្នឹងហើយជាពិសេសគឺលក្ខណៈឱសថនឹងឯងជាថ្នាំក្រពះជាបាលរោគកាពះពោះវៀនហ្នឹងក៏បានជាថ្នាំកម្លាំងទូទៅហ្នឹងហើយកម្លាំងបរិសុទ្ធស្ត្រីអីទូទៅក៏ប្រើបានដែរហើយលាយជាមួយនឹងរុក្ខជាតិផ្សេងទៀតហ្នឹងហើយលាយជាមួយរុក្ខជាតិផ្សេងទៀតទៅដើម្បីជួយលើកតម្កើងឬក៏បង្កើននៅប្រសិទ្ធភាពនៃឱសថនេះឲ្យកាន់តែប្រសើរឡើងហើយដើមពងៀមឬក៏យើងឈើអែមនេះច្រើនតែដុះនៅតាមតំបន់ត្រជាក់ដែរមិនមែនចេះតែដុះទេហ្នឹងហើយដុះតាមតំបន់ត្រជាក់ដែរហ្នឹងហើយបានច្រើនមានដុះនៅស្រុកចិនស្រុកវៀតណាមអីពេញនិយមប្រើហ្នឹងហើយសបកពងៀមឬក៏ឈើអែមនេះចំណែកខ្មែរយើងក៏ពេញនិយមដែរពីបុរាណមកគឺច្រើនប្រើមិនសូវចោលប៉ុន្តែគ្រាន់ថាមកដល់យើងឥឡូវហ្នឹងនិយាយស្គាល់តិចគ្នាអ្នកខ្លះក៏ស្គាល់ទៅប៉ុន្តែភាគច្រើនអត់សូវស្គាល់អញ្ចឹងណាហើយបើសិនជាបងប្អូនណាដែលចង់ស្គាល់មើលតែ YouTube ទៅដឹងនេះហើយមើលទៅតាមហ្នឹងទៅលក្ខណៈសន្តានរៀងរើអីហ្នឹងទូទៅក្បួនខ្មែរបុរាណយើងច្រើនតែមានហើយច្រើនតែមានសបកឈើអែមហ្នឹងហើយគឺសង្ឃថារូបមន្តថ្នាំ10មុខអីហ្នឹងគឺដឹងតែមាន
đang tầm miền một pi một này tự tôn từ đang ca pra này sầm bộ chơi em phù chơi em đấy vì chỉ năm chùm nuôi cầm lắng cả đôi chia chùm nuôi đoประสิทธิภาพnăm ở vì miền ở can tại bạc cai là này từ tuổi tiền tới có vì phải em lom ngay này hay bữa sân chia đầm tật đầm ấy trong cà phê ấy sang thầm bạch pra có các bạn này còn là do số chơi em nứng môi trường đất thiền thom mới tới buộc về trang về tớiตัวมวยดำตะกันนะดำตะได้จะมวยนั่งสบายชื่อแอมนั่งปูเตอร์ไม่ปลาสกอกับบานบางปอนอาจจะมาชงกาแฟบานรู้จิตแอมละโมมานั่งสามสายสเปรย์ยังไงนะในสกอนั่งไงตัวเตี้ยนั่งช่างไงรู้จิตช่างไงยังไงอดเมียนการปลุกบารมตะโตนตะนั่งจมงือตึงโนมแอมไม่เต้นั่งไงเนี่ยบางปอนมือชบ้านนะในคอมชีเยี่ยมทอดนั่นไม่ใช่บางปอนมันสกอมือเตอร์สลักจะเรียงเอียงกระเป๋าไม่ใช่ในโปงกระปือได้เนี่ยคือไงปันวิเมียนพลาบางปอนสกอร์จำนำแต่วิเมียนพลาเบอร์ซันชีสลักยืงเบอร์เวียงวีพลาvềจริงนี่ให้สลักเวียงอัดจริงนี่ให้เบอร์ตะเกียบกระดามอัดเมียนสลักอัดเมียนพลาเต็มสมตัวอัดเมียนพลาเต็มตะเกียบกระดามจังสลักเวียงนี่แสดงตะเกียบกระดามได้จังเบอร์ซันในบางปอนสกอร์ตะเกียบกระดามนั้นให้ไอประหารประหารสมานก่อนท่าชื่อแอมเป็นเมียนบรรลาเนี่ยบางปอนบรรลาโดยเจียปวงกามจังอ่ะนี่บรรลาเวียตามเมย์เกมเมย์เวียนั่งเมียนบรรลาให้จีบเซ็กคือสบอเวียพายเบอร์ตะเกียบกระดามอัดพายเมย์ตะเกียบกระดามจอดจังประสันบางปอนสตูตื้อขามเบียมตื้อเคยทารุจิตพายให้สันลักนั่งเมียนบรรลาจังอันนั่งให้ชื่อแอมนั่งไงอัดจะล้อมเคตีดูซาแต่เวียนรุจิตพายคอมปีรุจิตโดยเตยตีนั่นนะรูกจิตคลาสมีรูจิตจูคลาสจอดคลาสปลายคลาสมีรูจิตฮัลปะฮาตื้อคลาสลวิงนั่งให้ไอคลาสไอมไอคลาสรูจิตซาบให้ลักษณะในการปลาสดนั่งพีมีลักษณะเซ็งขณีก่อนทารูจิตซาบกับปลาดำใบไอจูปลาตะลือไอลวิงปลาตะลือไอจอดปลาตะลือไอให้ไอมปลาตะลือไอเดี๋ยวการในจังคือทาปังเยี่ยมหรือก่อเชอไอมนี่ที่ประเภทในรูกจิตไอ้จังกนารูกจิตไอ้คือชราแต่เปล่าแต่เลือดนำกำลังนั่งไงแบบปุลวิ่งคือเชิญแต่เปล่าแต่นั่งนำแต่เจี๊ยบางคนดาวครูนี่คือเปล่ารูกจิตลวิ่งในบจิตช็อตคือชราแต่เปล่าตื้อแหละขณะซะนั่งไงขณะซะนั่งไงจังสมกุลชราในบ้านตุสนาตามด้านในวิดีโอนี้สมช่วย subscribe ในช่องสุดโบราณขมายอังโกนี่มันเนี่ยมวยพอกนำไปตัวบานในจำแนกดังทำไมเทียบวิดีโอทำไมเทียบเติมทางรุกจิตอสดในปริจินจากกัมพูชีในเยืองสมกุลชรา